ជនជាតិជនខ្មែរទាំងឡាយដែលគាំទ្របេសកកម្មក្រមបសុយយ៉ាលើកិច្ចការស្រាវជ្រាវភាពយន្តនិងចម្រៀងខ្មែរដែលរលាយដោយសារតែរបបខ្មែរក្រហមបានតាមរយៈគណនីធនាគារខាងក្រោមនេះបានយ៉ាង
ម្ដាយនាងឈ្មោះសង្វាពេជ្រសង្វាពេជ្រតែយើង៣ឈ្មោះអ្នកចម្រៀងអាយ៉ៃណាណាតែម្ដាយនាងគឺថាត្រូវទទួលមរណភាពនៅឆ្នាំ1978នៅសម័យប៉ុលពតគឺថាម្ដាយនាងមានទម្ងន់មានផ្ទៃពោះ8ខែតែត្រូវប៉ុលពតសម្លាប់ទាំងផ្ទៃពោះដូច្នេះនាងជាក្មេងកំព្រាម្ដាយចា៎ថាសពថ្ងៃរស់នៅជាមួយគាត់បន្តសពថ្ងៃគឺថាគាត់មានគ្រួសារក្រោមមួយទៀតតែជាអ្នកសិល្បៈដែរគឺថាគាត់ស្រឡាញ់វិស័យសិល្បៈខ្លាំងដូច្នេះថាមានក៏មានតំខាងសិល្បៈនឹងទាំងអស់គ្នាតែម្ដាយខោក៏អត់មានគាត់ទៅតែបង្កលក្ខណៈឲ្យគាត់ថាចា៎ដូច្នេះថាជាបន្តទៅនេះគឺមានសូមជូនចម្រៀងមួយបទទៀតក្រោមចំណងជើងសូមខ្ញុំជឿខ្ញុំខ្លាំងណាស់
ណាខ្លាំងបាត់ទៅវិញទៅមហាខាងលេងទៅលឺហើយទៅចាំត្រូវទៅចាំទៅដាក់ដាក់មីក្រូនិយាយចិត្តបន្តអ្នកខ្ញុំសូមជួយជម្រាបបាក់ក្រំនៅថាខ្ញុំពេញបាយញ៉ៃអរ៉ា
ជនជាតិខ្មែរទាំងឡាយដែលគាំទ្របេសកកម្មក្រមបសុយាលើកិច្ចការស្រាវជ្រាវភាពយន្តនិងចម្រៀងខ្មែរដែលរលាយរសាតតែរបបខ្មែរក្រហមបានតាមរយៈកណៈនៃធនធានខាងក្រោមនេះបានហឺ